ដប់អត្ថប្រយោជន៍សុខភាពនិងអាហារូបត្ថម្ភនៃគ្រាប់ល្ងល្ងជាដំណាំមួយប្រភេទដើមតូចស្រួយដុះបែកខ្នែងជាមែកផ្កាពណ៌សក៏មានពណ៌ស្វាយក៏មានខ្លះផ្លែស្កាស់គ្រាប់ល្អិតសម្បកខាងក្រៅខ្មៅសាច់ខាងក្នុងសសម្រាប់លីងប្រើការជាម្ហូបក្រៀមឬប្រើការធ្វើនំក្រៀមឬក៏ស្លប្រេងគ្រាប់ល្ងមានអត្ថប្រយោជន៍ជាច្រើនដល់សុខភាពហើយត្រូវបានប្រើប្រាស់ក្នុងឱសថបុរាណរាប់ពាន់ឆ្នាំមកហើយវាអាចការពារប្រឆាំងនឹងជំងឺបេះដូងជំងឺទឹកនោមផ្អែមនិងជំងឺរលាកសន្លាក់ខាងក្រោមនេះជាអត្ថប្រយោជន៍សុខភាពទាំង10របស់គ្រាប់ល្ង1ប្រភពដ៏ល្អនៃជាតិសរសៃគ្រាប់ល្ង3ស្លាបព្រាផ្ដល់ជាតិសរសៃ 3.35 ក្រាមដែលស្មើនឹង 12% នៃតម្រូវការដែលរាងកាយប្រើប្រាស់ប្រចាំថ្ងៃជាពិសេសត្រូវបានគេស្គាល់យ៉ាងច្បាស់សម្រាប់ជំនួយដល់សុខភាពរំលាយអាហារលើពីនេះជាតិសរសៃអាចដើរតួនាទីក្នុងការកាត់បន្ថយហានិភ័យនៃជំងឺបេះដូងមហារីកមួយចំនួនភាពធាត់និងជំងឺទឹកនោមផ្អែមប្រភេទទី2 2អាចបន្ថយកូលេស្តេរ៉ុលនិងទ្រីគ្លីសេរីតការសិក្សាខ្លះណែនាំថាការទទួលទានគ្រាប់ល្ងជាទៀងទាត់អាចជួយកាត់បន្ថយកូលេស្តេរ៉ុលខ្ពស់និងទ្រីគ្លីសេរីតដែលជាកត្តាហានិភ័យនៃជំងឺបេះដូងលើពីនេះគ្រាប់ល្ងមានសមាសធាតុរុក្ខជាតិ2ប្រភេទ lignan និង phytosterol ដែលអាចមានឥទ្ធិពលបន្ថយកូលេស្តេរ៉ុល3ប្រភពជីវជាតិនៃប្រូតេអ៊ីនរុក្ខជាតិគ្រាប់ល្ងផ្តល់ប្រូតេអ៊ីន5ក្រាមក្នុងមួយស្លាបព្រាប្រូតេអ៊ីនគឺចាំបាច់សម្រាប់សុខភាពរបស់អ្នកព្រោះវាជួយកសាងអវយវ័យគ្រប់យ៉ាងពីសាច់ដុំរហូតដល់អរម៉ូន4អាចជួយបញ្ចុះសម្ពាធឈាមសម្ពាធឈាមខ្ពស់គឺជាកត្តាហានិភ័យចម្បងនៃជំងឺបេះដូងនិងដាច់សរសៃឈាមខួរក្បាលគ្រាប់ល្ងមានជាតិម៉ាញ៉េស្យូមខ្ពស់ដែលអាចជួយបញ្ចុះសម្ពាធឈាមលើពីនេះទៀតវីតាមីន E និងសារធាតុប្រឆាំងអុកស៊ីតកម្មផ្សេងទៀតនៅក្នុងគ្រាប់ល្ងអាចជួយការពារការកកើតបន្ទះនៅក្នុងសរសៃឈាមរបស់អ្នកដែលអាចរក្សាសម្ពាធឈាមឲ្យមានសុខភាពល្អ5អាចជួយឲ្យឆ្អឹងមានសុខភាពល្អគ្រាប់ល្ងសម្បូរទៅដោយសារធាតុចិញ្ចឹមសំខាន់ៗសម្រាប់សុខភាពឆ្អឹងរួមទាំងកាល់ស្យូមផងដែរការត្រាំលីងគ្រាប់ល្ងមុនពេលញ៉ាំអាចជួយបង្កើនការស្រូបយកសារធាតុរ៉ែទាំងនេះ6អាចកាត់បន្ថយការរលាកគ្រាប់ល្ងអាចប្រឆាំងនឹងការរលាកការរលាកកម្រិតទាបរយៈពេលវែងអាចដើរតួក្នុងស្ថានភាពរ៉ាំរ៉ៃជាច្រើនរួមទាំងជំងឺធាត់និងមហារីកក៏ដូចជាជំងឺបេះដូងនិងតម្រងនោមការស្រាវជ្រាវបឋមបានបង្ហាញថាគ្រាប់ល្ងនិងប្រេងរបស់វាអាចមានលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាក7ប្រភពដ៏ល្អនៃវីតាមីន B គ្រាប់ល្ងគឺជាប្រភពដ៏ល្អនៃវីតាមីន B មួយចំនួនដែលត្រូវបានចែកចាយទាំងនៅក្នុងសម្បកនិងគ្រាប់វីតាមីន B គឺចាំបាច់សម្រាប់ដំណើរការរាងកាយជាច្រើនរួមទាំងមុខងារកោសិកាត្រឹមត្រូវនិងការរំលាយអាហារ8អាចជួយបង្កើនកោសិកាឈាមដើម្បីបង្កើតកោសិកាឈាមក្រហមរាងកាយរបស់អ្នកត្រូវការសារធាតុចិញ្ចឹមជាច្រើនរួមទាំងសារធាតុដែលមាននៅក្នុងគ្រាប់ល្ងគ្រាប់ល្ងផ្ដល់ជាតិដែកទង់ដែងនិងវីតាមីន B6 ដែលចាំបាច់សម្រាប់ការបង្កើតនិងមុខងារកោសិកាឈាម9អាចជួយគ្រប់គ្រងជាតិស្ករក្នុងឈាមគ្រាប់ល្ងអាចជួយគ្រប់គ្រងជាតិស្ករក្នុងឈាមព្រោះវាមានកាបូអ៊ីដ្រាតទាបនិងមានប្រូតេអ៊ីនគុណភាពខ្ពស់នឹងខ្លាញ់ដែលមានសុខភាពល្អអ្វីដែលលើសពីនេះទៅទៀតពួកវាមានសមាសធាតុរុក្ខជាតិដែលអាចជួយក្នុងរឿងនេះ10សម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មការសិក្សាអំពីសត្វនិងមនុស្សបានណែនាំថាការទទួលទានគ្រាប់ល្ងអាចបង្កើនចំនួនសរុបនៃសកម្មភាពប្រឆាំងអុកស៊ីតកម្មនៅក្នុងឈាមរបស់អ្នកសារធាតុ lignan ក្នុងគ្រាប់ល្ងមានមុខងារជាសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយប្រឆាំងនឹងភាពតានតឹងអុកស៊ីតកម្មដែលជាប្រតិកម្មគីមីដែលអាចបំផ្លាញកោសិការបស់អ្នកនិងបង្កើនហានិភ័យនៃជំងឺរ៉ាំរ៉ៃជាច្រើនលើពីនេះគ្រាប់ល្ងមានទម្រង់នៃវីតាមីន E ហៅថា gamma tocopherol ដែលជាសារធាតុប្រឆាំងអុកស៊ីតកម្មដែលអាចការពារជាពិសេសប្រឆាំងនឹងជំងឺបេះដូង